ថ្ងៃនេះគឺអឺយើងតពីថ្ងៃច័ន្ទបាទការពីថ្ងៃច័ន្ទយើងរៀនទម្រងអីគេដែរបាទការពីថ្ងៃច័ន្ទយើងរៀនទម្រងអឺអាអយសអញ្ចឹងបាទទម្រងអអយសបាទដែលជាទម្រងដូចនេះហើយបាទទម្រងដូចនេះហើយ បាទអញ្ចឹងបងប្អូនត្រូវដឹងថាអញ្ចេះនៅក្នុងភាសាកូរ៉េទម្រងមាន2ដែលស្រដៀងគ្នាហ្នឹងគឺទម្រង A អយអសហើយទម្រងមួយទៀតគឺទម្រងឺនីកានឹងឯងបាទទម្រងឺនីកាហ្នឹងបើយើងនិយាយទៅគឺដូចទម្រង A អយអសដែរតែគាត់ថាលក្ខណៈវាប្រាវាមានលក្ខណៈខុសពីអឺទម្រងឺនីកាហើយទម្រង A អយអសមានលក្ខណៈខុសគ្នាបន្តិចអញ្ចឹងថ្ងៃនេះចុងក្រោយបាទចុងម៉ោងខ្ញុំនឹងប្រៀបធៀបថាតើទម្រងឺនីកា ហើយនឹងទ្រង a o yo s នឹងវាខុសគ្នាយ៉ាងដូចម្តេចតោះខ្ញុំជឿបងប្អូនប្រហែលជាបានរៀនទ្រងនឹងច្បាស់ហើយមិនចឹងបាទប្រហែលជាបានរៀនទ្រងនឹងច្បាស់ហើយតោះឥឡូវខ្ញុំចង់គ្រាន់តែឲ្យយើងមើលមួយត្រួសចោលបានហើយថាហេតុអីបានជាប្រយោគនឹងខុសតោះឥឡូវគេសួរថាហេតុអ្វីបានជាប្រយោគដែលមានគូបន្ទាត់ខាងក្រោមខុសបាទឧទាហរណ៍ដូចជា pika ogi tte munae usaneul gatgo gaseyo តោះកន្លែងនេះតែពិតទ្រង gi tte munae ដោយសារมันចឹង បាទសូមយកឆាប់ទៅពីព្រោះធ្លាក់ភ្លៀងបាទទាំងពុតប្រយោគនេះបើយើងយើងយើងគិតថាប្រហែលជាអត់ខុសទេមែនអញ្ចឹងតែបន្តែក៏ថាការ៉េគេអត់ប្រើទេតម្រងហ្នឹងហ៎បាទអញ្ចឹងទីទៀតយើងនឹងមើលជាមួយថាហេតុអីបានជាតម្រងហ្នឹងគេអត់ប្រើអញ្ចឹងបាទហេតុអីបានជាគេអត់ប្រើតម្រងហ្នឹងតើតើគេប្រើតម្រងបែបណាវិញយើងនឹងមើលជាមួយគ្នាបន្តិចទៀតតោះទី2អូម៉ា조그만더놀면안돼요나라인យល់មែនទេ បាទអឺខ្ញុំលេងបាទទម្រង់ដូចមានអាਂដាវនៅកន្លែងនេះតើខ្ញុំមិនអាចឬមួយក៏ខ្ញុំបន្តិចទៀតមិនបាននេះបាទចង់ពេលណាឧទាហរណ៍ថាយើងចេះអឺពេលណាយើងចង់សូកគេតោះខ្ញុំទៅលឿនបន្តិចបានអត់បាទយើងទៅលឿនបន្តិចបានអត់យើងអាចសូកគេថាមិនដែរជុំអ៊ីជីកាម្យុនអានទេយូ បាទយឺតមិនបានទេចាំតម្រុំឺមានអានទេនៅកន្លែងនេះຕ້ອງប៉ាត់ជាតម្រុំសមឌួប៉ុន្តែបើថាយើងសួរហ្នឹងគឺក្នុងន័យមួយយើងចង់សុំគេអញ្ចឹងបាទមានថាខ្ញុំចង់សុំលេងថ្មីបន្តិចទៀតបានអត់បាទជុកគឺមិនត្រូវនូលមានអានទេតើចាំមិនដែរក៏ឆ្លើយវិញថាមិនដែរអ៊ីជេគឺមិនណូរ៉ាបាទឥឡូវនេះឈប់លេងហើយបាទគឺមិនណូរ៉ាបាទម៉ានីនូនីកាឥឡូវទៅផ្ទះកាបាទលេងច្រើនហើយឥឡូវនេះ យើងទៅផ្ទះហើយបាទតោះតម្រងនៅកន្លែងនេះពេលខ្លះយើងចាប់ដើមសវោសម័យម៉ោងមុនតែខ្ញុំបញ្យល់ទៅថាអូពេលណាយើងប្រើតម្រងឥរិការយើងប្រើជាមួយតម្រងបបួលអត់ខុសទេមិនអញ្ចឹងបាទប៉ុន្តែយើងមើលនៅកន្លែងនេះហេតុអីបានខុសបាទមូលហេតុឯខុសតាំងតែពិតអឺទីទៀតពេលណាខ្ញុំបញ្យល់មេរៀនទៅយើងអាចដឹងថាមូលហេតុឯមិនខុសតោះហើយយើងមើលឲ្យផុតបន្តិចបានហើយមឡងនឹងបន្តិចតើទីទៀតខ្ញុំនឹងបញ្យល់ហើយយើងទទួលមកនឹងវិញម្ដងទៀតទេតោះហើយទី3គឺអញ្ចឹងដែរ អូកន្លែងនេះខ្ញុំខ្ញុំមិនប្រើសេចក្តីច្រឡំទេមិននៅខាងនេះទេមិននៅកន្លែងកាត់ធានីការនៅកន្លែងហេយូគឺចុងក្រោយតែនេះទេបាទណានៅនេះខ្ញុំដាក់ឲ្យត្រូវក្លែវិញសិនចេះអូខេតោះស៊ូមីស៊ីឈានីអបស៊ុលកោកាត់ធានីការមុនជិះសិក្សារឺហេយូវ៉ាជាតម្រងសំនួរបាទយើងប្រាទម្រងយូនីកាតោះកន្លែងនេះយើងអាចកែហេយូនោះទៅជាតម្រងយ៉ាងម៉េចដែរបាទទីទៀតយើងនឹងមើល ជាមួយនឹងគ្នាតោះអញ្ចឹងឥឡូវនេះយើងចូលដល់មេរៀនហើយបាទខ្ញុំនឹងពន្យល់ថាតើតម្រងឥនីកាគឺជាតម្រងអ្វីតោះពេលណាយើងនិយាយតម្រងឥនីកាទី1គឺជាតម្រងសម្រាប់បញ្ជាក់ហេតុផលបាទឬមូលហេតុនៃសកម្មភាពបាទបើយើងនិយាយទៅវាស្មើនឹងតម្រងមួយគឺស្មើតម្រងឯណេះដែរស្មើនឹងតម្រងអអយោសសដូចគ្នាអញ្ចឹងបាទបាទតម្រងអអយោសសហើយនឹងតម្រងឥនីកានឹង គឺដូចគ្នាអញ្ចឹងបាទខ្ញុំบ่ប្រែដូចស្្នេះហើយបាទដោយសារតែដូចស្្នេះហើយបាទតោះឥឡូវយើងមើល S 우벌곧시작하니까발리보세요បាទយើងមើលនៅខាងមុខប្រយោគនេះគេដែរ S 우벌곧시작하다តាមមានតែបេចដែរឆ្នះរៀនចិត្តចាប់ដើមហើយតោះពាក្យ곧នៅកន្លែងនេះយើងบ่ប្រែថាចិត្តបាទមានចិត្តដល់ពេលអីមួយយើងប្រើពាក្យហ្នឹងហើយបាទអស់មកថាឥឡូវឥឡូវជីគុំហងុកណាស៊ីកា 무슨계절이에요?한국은지금겨울입니다.바겨울គឺនៅដៅធ្លាក់តកបាទគុតភូមីអ៊ុំនីដាបាទមានថារដូវការិទ្ធិនឹងមកដល់បន្តិចទៀតបាទជិតមកដល់ហើយបាទអញ្ចឹងពេលណាជិតដល់ពេលអីមួយគេប្រាប់ពាក្យគុតនឹងហើយបាទឬមួយក៏ឧទាហរណ៍ថាអញ្ចឹងដល់កន្លែងធ្វើការអូមានដល់កន្លែងធ្វើការឧទាហរណ៍ថាអឺអូមកថា យើយើងយើងយើងណាត់ជួបមួយណាគេអញ្ចឹងយើងពុងទៅគឺដល់ពេលយើងទៅរៀងយឺតបន្តិចគេសួរយើងថាអ្នកឯងនៅណាឥឡូវនឹងគេខលទូរស័ព្ទមកអ្នកឯងនៅណាអោបខ្ញុំទៅដល់ហើយពេលនេះគឺយើងប្រើពាក្យគុតដែរគុតទួចាក់ហានមីដាណាអញ្ចឹងមានន័យថាបន្តិចទៀតពេលឥឡូវនឹងទៅបន្តិចទៀតគេប្រើពាក្យគុតហ្នឹងឯងចាតោះសួរវិញគុត시작하니까ប៉ាលីអូសេយបាសូមមក អូលិងបាទសូមកអលឿនអញ្ចឹងពេលណាយើងប្រើទម្រងឧនីការនៅកន្លែងនេះគឺចង់ប្រាប់ថាកម្មមុខនេះគឺជាគេដែរគឺជាមូលហេតុបាទគឺជាមូលហេតុដូច្នេះហើយយើងត្រូវធ្វើអីបាលីអូសេយោបាទសូមកអលឿនបាទសួរវើគួរចាក់ហានិកាបាលីអូសេយោណ៎យើងយើងប្រើទម្រងនឹងអីបាទឥឡូវខ្ញុំមើលឧទាហរណ៍មួយទៀតបាទចរយងហ្វាកាជេមីអ៊ីតតាហូហានិកា 저영화볼까요?나그냥និយាយណាភាពយន្តនោះបាទឆោនេះកន្លែងនេះមិនខ្ញុំទេណាបាទឆោនេះកន្លែងនេះមិនខ្ញុំទេបាទឆោនេះកន្លែងបបប្រែថានោះបាទភាពយន្តមួយនេះមិនដែរជេមីអ៊ីត다고ហានិកាអញ្ចឹងជេមីអ៊ីត다고ហណាតតំរងថាកូហានតាមតំរងគេដែរគេនិយាយថាបាទមែនខ្ញុំឮគេនិយាយថាមិនដែររឿងនោះល្អមើល តើ영화가재미있다말เรื่องភាពយន្តល្អមើលតើអញ្ចឹងមានន័យថាកន្លែងនេះខ្ញុំលើកគេនិយាយថារឿងល្អមើលឈរ영화를볼까요តើយើងមើលរឿងហ្នឹងយ៉ាងម៉េចដែរណែឈួយល្អណាស់ហាជីប៉ាវតើអញ្ចឹងនៅកន្លែងនេះអ្វីដែលខ្ញុំចង់បញ្ជាក់ជូនបន្តិចពាក់ព័ន្ធជាមួយទ្រងឧនីការហ្នឹងដោយខ្ញុំនិយាយមកអញ្ចឹងទម្រងឧនីការគឺស្មើនឹងទម្រង a o yo so ប៉ុន្តែខុសគ្នាតែមួយខុសគ្នាត្រង់ថា ពេលណាយើងប្រើទម្រងឧនីការបាទតែប៉ុណ្្នេះបញ្យល់ទៅកន្លែងលេខ4ណាឥឡូវខ្ញុំយកមកបញ្យល់មុនហ្មងតើទម្រងឧនីការគឺយើងអាចប្រើទីមួយជាមួយនឹងទម្រងបញ្ជាបាទទម្រងបញ្ជាគឺសេវមកប៉ាលិកបបផັບប៉ាលីមកមកអញ្ញាមមកលឿនហ៎អឺជីបេកាសូឈីសេអូបាទសូមទើទេសូមទើសម្រាប់នៅទីហៅតាទីមួយយើងប្រើជាមួយនឹងទម្រងបញ្ជាបាទទម្រងបញ្ជាគឺយើងអាចប្រើយើងប្រើឧនីការជាមួយនឹងទម្រងបញ្ជា បតមតិពីក្នុងអើកាយោបាទគឺជាតម្រងបបួលឬមួយក៏តម្រងស៊ូយបល់បាទតម្រងបបួលឬមួយក៏ស៊ូយបល់បាទយ៉ាងមិនដែរអញ្ចឹងបាទដូចជានៅក្នុងឧទាហរណ៍មិញហ្នឹងឧទាហរណ៍របស់យើងមិញដែលយើងមើលជាមួយគ្នាមិញគេយ៉ាងមិនដែរជរយងហ្វាកាជេមីអេតាគូហានីកាជរយងហ្វារ៊ុលកាយោបាទមិនដែរដល់ខ្ញុំលើកគេនិយាយថារឿងល្អមើលតោះយើងមើលរឿងហ្នឹងយ៉ាងមិនដែរឃើញពេលណាយើងស៊ូយបល់គេ យកពេលពេលណាយើងប្រើទម្រងសួរយបល់ហ្នឹងគឺយើងប្រើជាមួយនឹងឥនីកាបាទយើងអត់អាចប្រើទម្រង A អយសបានទេបាទព្រោះពេលណាយើងប្រើឥនីកានៅខាងក្រោយបស់វាត្រូវតែជាទម្រងបញ្ជាបបួលឬមួយក៏ទម្រងសំឡើរនឹងឯងតោះបន្តមកទៀតនេះដោយកលៃនេះជិះអុប시다បាទអុប시다នេះប្រយោគគេដែរទម្រងបបួលបាទដូចឆ្នាំពេលណាយើងធ្វើអីមួយយើងបបួលគេអញ្ចឹងបាទគឺយើងប្រើទម្រងនោះមកថាអឺអឺតោះហើយផ្លើសស្ទេះហាយើងជិះតាក់ស៊ីទៅវិញ ឃើញយ៉ាងបេចដែរខ្ញុំសេនក្នុងមីឲ្យហ្មងណាគីរីម៉ាគីនីកាម៉ាគីនីកាតាក់ស៊ីទៅថោកប시다បាទកប시다ឬមកថោកាបាទមិសារបស់ផ្លាស់ទេហើយអញ្ចឹងយើងចាក់ស៊ីទៅវិញអញ្ចឹងពេលហ្នឹងគឺយើងប្រើអឺទម្រងគឺនីកាហ្នឹងហ යි បាទ តើយើងអាចប្រើជាមួយនឹងទ្រង់សម្រួលរបៀបនេះមួយគេអត់ទេអូបាទយ៉ាងមិនដែរបាទធ្វើរបៀបនេះយ៉ាងមិនដែរឬមកជិះកូរ៉េតើបើយើងស្គាល់ទម្រង់ជិះកូរ៉េដែលលើទម្រង់នឹងអត់បាទអត់ទម្រង់ជិះកូរ៉េនមានអីទេចាមីកខមមិនបាទមីកខមមិនឧទាហរណ៍ថាយើងមកកូរ៉េ4ឆ្នាំហើយយើងជាប់រវល់ការងារខ្លាំងណាស់ម្ដងព្រោះយើងមកកូរ៉េខ្ញុំធ្វើការដើម្បីរស់លុយប៉ុន្តែយើងយើងរស់លុយបានច្រើនតែយកមកបានរៀនភាសាកូរ៉េ អ่าដល់ពេលនេះយើងសោកស្ដាយអូមកខ្ញុំនៅកូរ៉េ4ឆ្នាំកាលនឹងខ្ញុំខំប្រឹងរៀនភាសាកូរ៉េនឹងជាល្អយ៉ាងណាតែអញ្ចឹងពេលនេះយើងថាមិនឲ្យមិនក៏មិនរៀនទៅពេលនេះនិយាយមិនដែរ Hangul-eul gongbu haji geuraeyo ហងូអរររ공부하지그래요.មកក៏មិនរៀនទៅ។ពេលហ្នឹងគឺគេប្រើតម្រងហ្នឹងហើយ។បាទតម្រងហ្នឹងពេលក្រោយបាទខ្ញុំនឹងបើមានឱកាសបាទខ្ញុំនឹងបញ្យល់បន្ថែមជូន។បាទព្រោះថ្ងៃនេះអ្វីដែលសំខាន់បងប្អូនត្រូវយល់ឲ្យច្បាស់តម្រងឥនីកា។បាទហើយតម្រងឥនីកាគេប្រើនៅពេលណា?តើបន្តិចមកទីយើងអាចប្រើតម្រងមួយទៀតជាមួយនឹងឥនីកាដែរគឺតម្រងត្រូវតែ។បាទត្រូវតែ។ព្រោះបើមិនត្រូវតែនៅកន្លែងមួយអ្នកត្រូវតែធ្វើឲ្យមួយ។ហើយនេះវាអាចវាមានន័យសេរីងនឹងតម្រងបញ្ជាដែរ បន្ទាប់ក៏ថាយើងមើលតែចែកយើងមើលកន្លែងនេះមិនតិចចា៎មួយយើងមើលនេះប្រកត់ឈីចាខានិកាមិនយ៉ាងណាបន្តមកទៀតឧទាហរណ៍ថាដូចកន្លែងនេះអីគេដែរអូឈីចាខានិកាបន្តមកទៀតមកឆេមីត ாகு ஹ ានិកាគឺយើងប្រើនៅទម្រងទាំងអស់របស់បានតោះអញ្ចឹងលំបាយទម្រងគឺទី1យើងត្រូវអឺទម្រង A អូយូសូគឺយើងមើលកិរិយាសព្ទបញ្ចប់ដោយស្រា ឯ ਵੇਂ ចឹងបាទស្រៈអអាឬមួយក៏ ኡ អឺអ៊ីឬមួយក៏ស្រៈផ្សំឬមួយក៏កិរិយាហាដាបាទប៉ុន្តែសម្រាប់ទម្រងឥនីកាមានន័យថាអញ្ចឹងទម្រងវិជ្ជកណាដែលចាប់ផ្ដើមដោយកន្លែងនេះដោយឥនេះបាទដោយឥអញ្ចឹងឥនីកាហ្នឹងគឺយើងមើលទៅលើប្រភេទបាទមានថាតើកិរិយាសព្ទហ្នឹងបញ្ចប់ដោយស្រៈឬមួយក៏បញ្ចប់ដោយព្យញ្ជនៈបាទមានបើសិនណាជាកិរិយាសព្ទហ្នឹងបញ្ចប់ដោយស្រៈគឺយើងប្រើនីកាបាទនីកាដោយសារតែដូច្នេះហើយមកថាពីនីកា បាទផព្ទាសរវល់យកផព្ទនីកាដោយសារខ្ញុំរវល់អញ្ចឹងមានន័យថាលើកគេណាត់យើងជួបអូនឺលព្រះចាតោះថ្ងៃនេះជួបគ្នាចឹងយើងប្រាប់គេថាអងថ្ងៃនេះខ្ញុំរវល់ចាំជួបគ្នាថ្ងៃស្អែកវិញយើងនិយាយមិនដែរអូនឺលផព្ទនីកាណេអ៊លព្រះចាគេពេលនេះយើងប្រើទម្រង់នេះកានឹងឯងបាទតោះទី2ឈូដាឲ្យបាទឈូនីកាបាទគេយើងប្រើរបៀបអញ្ចឹងតោះគុំពូហាតាគុំបូហានីកា បាទគំភូហានិកាកូរកូរដាបាទច្រឹះៗបាទនេះយើងបកប្រែថាច្រឹះៗបាទកូរនីកាបាទច្រឹះៗអញ្ចឹងកិរិយាសព្ទដែលបញ្ចប់ដោយស្រៈគឺយើងប្រើនីកាកិរិយាសព្ទដែលបញ្ចប់ដោយព្យញ្ជនៈបាទបញ្ចប់ដោយព្យញ្ជនៈគឺយើងប្រើឺនីកាបាទយើងប្រើឺនីកាមកឆាក់តាចាក់으니까បាទចាក់으니까មកតាអូឆាក់តាមិនខ្ញុំប្រាប់ពីអត់តនេះណាបាទឆាក់តាទៅគេបកប្រែថាតូចបាទតូច តើគណីការបាទមថាអូអៅនេះទូចបាទអៅនេះមើលទៅទូចណាស់ឯដូពាក់អាបផ្សេងទៅបាទពេលនេះយើងប្រើតម្រងឆាគីនីកានឹងបានហើយសំខាន់ពេលណាយើងប្រើតម្រងឥនីកាយើងត្រូវចាំថាពេលណាយើងប្រើតម្រងឥនីកាប្រយោគរបស់យើងនៅខាងក្រោយនឹងត្រូវតែជាតម្រងបញ្ជាបបួលសម្ណើហើយនឹងសំណូបាទបាទមកតាញ៉ាំតម្រងឥនីកាបាទបកតាញ៉ាំទៅបកឥនីកាបាទអ៊ីតាអានអ៊ីលគីនីកាខត្តាបាទខត្តា អ uh... ឺនិយាយបាទចាំតិចហឹមបកតាដូចបាទដូចយើងរកខាត់ទុនិកាបាទពេលហ្នឹងគឺយើងប្រើដៅទម្រង់បែបហ្នឹងឯងបាទតោះបន្ទាប់មកទៀតយើងត្រូវប្រយ័ត្នតែមួយបានពេលណាយើងប្រើទម្រង់ឯនីកាហ្នឹងគឺកិរិយាដែលបញ្ចប់ដោយព្យញ្ជនៈរីអឺបាទឧទាហរណ៍ដូចពាក្យម៉ាន់ដលតាបាទម៉ាន់ដលតាវាបញ្ចប់ដោយរីអឺគេពាក្យលងលុបដាចោលសល់ធើលនេះបាទរីអឺហ្នឹងឯង តកិរិយាសព្ទដែលបញ្ចប់ដោយរិអឺគឺយើងលុបរិអឺចោលបាទលុបរិអឺនៅខាងក្រោមនឹងចោលហើយយើងបូកជាមួយនឹងនីកាបាទម៉ានឌឺនីកាឃើញទេម៉ានឌឺនីកាអញ្ចឹងម៉ានឌឺតាទៅជាម៉ានឌឺនីកាតអ៊ុលតាយំទៅជាអ៊ូនីកាបាទអ៊ូនីកានេះគឺយើងប្រើតម្រងនឹងអាចតអញ្ចឹងពេលណាយើងមកដល់កន្លែងនេះខ្ញុំខ្ញុំអត់ដឹងថាបងប្អូននឹងចាំឬមួយក៏អត់ទេប្រហែលជាអ្នកដែលរៀនមួយខ្ញុំថ្មីប្រហែលជាអាចថ្មីបាទប៉ុន្តែអ្នកដែលធ្លាប់រៀនមួយខ្ញុំពីមុនប្រហ ណាប់ពឹងសារមបាទហើយនិយាយពេលខ្ញុំឆ្ងល់តហេតុម៉េចបានជារៀអឿនឹងគិលបចោលមិនអញ្ចឹងអញ្ចឹងពីឥឡូវនឹងទៅខ្ញុំចាំតមួយបានហើយទម្រងវិជកទាំងអស់គឺមានន័យថាអញ្ចឹងរបៀបអញ្ចឹងអឺខ្ញុំទៅសេនៅលើមើលលើកុំពីតអញ្ចឹងបបាក់វិញតើតាមពិតបើមិនអាចដាក់មានក្តារខៀនមានអីថតលើក្តារខៀនតាមក្តារខៀនល្អមែនតើនំអូទៅហោថាអញ្ចឹងអូទៅថាអឺ mandelta mandel ប <laughs> ាទ mandelta បងជាមួយ so, នឹងទម្រងបាទបងមួយទម្រងអ៊ូន <laughs> ីកាអ៊ ba, ូនីកាតោះអញ្ចឹងមានន័យថាចាប់ពេលណាខ្ញុំនិយាយពាក្យថាណាប់ពឿនសរាមនៅកន្លែងនេះវាន័យថា real ណាប់ពឿនសរាមចាប់បានដោយទូអសរក្បាលទូអសរនឹងនីអ៊ិន phop financial បាទហើយនឹង real អញ្ចឹងពេលឥឡូវនេះយើងត្រូវចាំតែចេះពេលណាដែលកិរិយាស័ព្ទបញ្ចប់ដោយ real បាទដែលបញ្ចប់ដោយ real ហ្នឹងបាទយើងមិនលើកឡើងម៉ានដ elta បញ្ចប់ដោយ real នៅពេលណាដែលវាជួបជាមួយគ្នាជួបជាមួយនឹងតម្រងវិជកបាទតម្រងវិជកដែលចាប់ផ្ដើមដោយនីអ៊ឺនភៀបហើយនឹងឈូតបាទឧទាហរណ៍ដូចជានីអ៊ឺននេះយើងអាចនិយាយតម្រងអ៊ឺនីកាបាទតម្រងអ៊ឺនីកាបបបបភៀមមានអីគេដែរអឺមឧបាទភៀមអឺភៀបស៊ីដាបាទភៀបស៊ីដាអើបន្ទាប់មកតើតម្រងឈូតម្ដងមានអីគេទៅអឺតម្រងឈូតយើងអាចតម្រងអ៊ឺសេអូ បាទឺសៀវបាទអញ្ចឹងមានន័យថាជិះពេលណាកិរិយាសព្ទនេះមានដាលតានឹងជួបជាមួយនឹងទម្រងដែលចាប់ផ្ដើមដោយនីអឿនស៊ីអូតហើយនឹងអភិពហើយនឹងស៊ីអូតបាទវាចាប់ដើមដោយបីហ្នឹងគឺយើងលុបរឿលចោលហើយបាទអញ្ចឹងបានជាមានដាលតាយើងបោះមួយនីកាព្រោះគេដែរមានទឺនីកាបាទបើយើងបោះមួយអ៊ុប시다វិញទៅជាមិនដែរមិនមិនដឹប시다បាទមិនដឹប시다 បឋមតម្រងអ៊ូសេហូទៅជាម៉ានឌឺសេអូបាទម៉ានឌឺសេអូអញ្ចឹងលុយក្រោយពេលណាយើងជួបតម្រងកិយាស័ព្ទដែលបញ្ចប់ដោយរីអើលហើយជួបជាមួយតម្រងណាក៏ដោយឲ្យទៅចាប់ដើមដោយ3ហ្នឹងបាទចាប់ដើមដោយ3ពាក្យហ្នឹងគឺយើងលុបរីអើលចោលទាំងអស់បាទអញ្ចឹងបានជិះនៅកន្លែងនេះម៉ានឌឺតាទៅជាម៉ានឌឺនីកាអ៊ុលតាទៅជាអ៊ូនីកាបាទបាទត្រឹមនេះយល់ទាំងអស់គ្នាណាបាទហើយនឹងមួយទៀតគឺនាមបាទនាមបូកជាមួយនឹងអ៊ីដា បាទនាមបូកមួយអ៊ីដាហ្នឹងគឺយើងបដោបបាទមិនបូកទេនេះយើងបដោបវិញបាទយើងបដោបពីអ៊ីដាហ្នឹងទៅជាអ៊ីនីកាបាទអ៊ីនីកាបាទអញ្ចឹងអូសំទោសនេះខ្ញុំអត់បានកែដែរបាទមកយ៉នយូយ៉នឈូអញ្ចឹងពេលណានាមតែបញ្ចប់ដោយស្រៈបាទមកដោយពាក្យយ៉នឈូអញ្ចឹងយ៉នយូអញ្ចឹងនាមតែបញ្ចប់ដោយស្រៈបើស្រៈយើងបូកជាមួយនីកាទៅទេយ៉នយូនីកាបាទយ៉នយូនីកាមកសាកាយ៉ាងណាសាកានីកា អះសាមានិកាតែបងបញ្ចប់ដោយដោយព្យញ្ជនៈវិញបាទដោយព្យញ្ជនៈមកដោយシュウィលឬមកហកសេងនេះយើងប្រើអ៊ីនីកាបន្តហៅថាシュウィលអ៊ីនីកាបាទតោះហកសេងគេដែរហកសេងអ៊ីនីកាបាទគឺយើងប្រើរបៀបអញ្ចឹងអញ្ចឹងលើកកាលពេលណាយើងជប់នាមបាទនាមយើងចាំអញ្ចឹងទម្រងនីកាហើយទម្រងអ៊ីបាទអញ្ចឹងមែនឺទៀតទេណាកន្លែងនេះគឺយើងប្រើអ៊ីបាទអ៊ីនីកាតោះរបៀបបែបទម្រងមានតែប៉ុណ្្នឹងឯង ឥឡូវនេះយើងមើលបន្តទៅទៀតបាទយើងមើលរបៀបប្រើទម្រងអឺឧនីការហ្នឹងបន្តលក្ខណៈពិសេសមួយទៀតរបស់ទម្រងឧនីការដែលយើងដោយខ្ញុំតែនិយាយដដែលអញ្ចឹងវាដូចជាមួយទម្រងអឲ្យអសប៉ុន្តែលក្ខណៈវាខុសគ្នាត្រង់មួយត្រង់ថាទម្រងឧនីការគឺយើងអាចប្រើជាមួយនឹងទម្រងអតីតកាលនៅពីមុខវាបានបាទយើងប្រើទម្រងអតីតកាលនៅជាមួយវាបានបន្ទាប់ពេលណាយើងប្រើទម្រងអតីតកាលនៅពីមុខវាមានន័យថាអញ្ចឹងអឺមានន័យថា អអ្វីដែលយើងធ្វើរួចហើយបន្តមកចេញជាលទ្ធផលបាទពេលណាយើងធ្វើរួចហើយចេញជាលទ្ធផលពេលហ្នឹងគឺយើងប្រើទ្រទ្រង់អត់អយូស៊ុនិកានេះយើងប្រើទ្ររដ្ឋិតកាលហ្នឹងហើយបាទចុះឧទាហរណ៍នេះជរហ្នឹងគឺកំពុងទុចាក់ហេស្និកា Maria shido pali oseyo da ឥឡូវនឹងខ្ញុំមកដោះហើយតែមានន័យថាពីមុនរហូតមកដល់ហើយនឹងគឺគាត់មកដោះកន្លែងហ្នឹងហើយអញ្ចឹងគាត់ហៅដាក់គេដែរ Maria shido pali oseyo មកចឹងមានន័យថាគាត់មកដោះហើយអញ្ចឹងអ្វីដែលសំខាន់នៅកន្លែងនេះគឺពេលណាយើងប្រើឥនីកានៅពីមុខវិញយើងអាចប្រើទម្រងអតីតកាលបានដែរយើងប្រើទម្រងអតីតកាលបានបាទព្រោះតែគាត់ថាចេះខ្ញុំចង់បកជាក់មួយទៀតពេលណាយើងប្រើទម្រងអតីតកាលជាមួយឥនីកាហ្នឹងយើងអាចប្រើប្រយោគធម្មតាបាន បាទយើងអាចប្រើវយុធម្មតាបានតោះយើងប្រើវយុធម្មតាជាល្បីមចៈអឺជាល្បីមចៈឧទាហរណ៍ថាឥឡូវនេះខ្ញុំអត់ស្រួលខ្លួនទេខ្ញុំប្រះសាយបាទខ្ញុំប្រះសាយយើងខំគីខូលីដាមិនចឹងបាទខំគីអេខូលីដាបាទឧទាហរណ៍ខ្ញុំប្រះសាយវិញចឹងខ្ញុំចង់ថាឥឡូវខ្ញុំប្រះសាយវិញខ្ញុំចង់ទើបផ្ទះសម្រាប់ពេលនេះខ្ញុំមិនដែរខំគីអេខូលយស៊ុណីកាបាទខូលយស៊ុណីកា ជិវ é ខါសឈឺរកហៅបាទមានខ្ញុំចង់ទៅផ្ទះដើម្បីសម្រាប់តោះអញ្ចឹងនៅក្នុងកាលណីបែបហ្នឹងពេលណាយើងប្រើអតីតកាលហ្នឹងគឺយើងអាចប្រើជាមួយនឹងប្រយោគធម្មតាបានបាទមានតែអតីតកាលមួយបើបច្ចុប្បន្នបើយើងប្រើទម្រងបច្ចុប្បន្នយើងប្រើមកអតីតកាលអត់បានឯងយើងប្រើប្រយោគខាងក្រោយនេះយើងប្រើទម្រងធម្មតាអត់បានឯងយើងប្រើទម្រងធម្មតាអត់បានឯងពេលណាយើងចង់ប្រើទម្រងធម្មតាយើងត្រូវដូអានេះទៅយេដែរទៅជា A O Yo So បាទដូចទៅជាទម្រង Yo So វិញ បាទបន្ទាប់មកក្រោយនេះមានខ្ញុំបកយល់ហើយបាទពេលនេះយើងប្រើទម្រងឯនិកាយើងអាចប្រើជាមួយនឹងទម្រងបញ្ជាទម្រងបបួលអញ្ចឹងទៅបាទរមូរទម្រងនឹងគេអតេយោបាទរមូរក៏យើងប្រើជាមួយនឹងទម្រងជីកេរយោទម្រងអឲយអាហេយោបាទត្រូវតែបាទអ្នកត្រូវធ្វើឲ្យមួយអញ្ចឹងបាទបាទឥឡូវនេះចុងក្រោយនេះខ្ញុំចង់ប្រៀបធៀបបន្តិចបាទតើទម្រងអឲយសឲ្យនឹងទម្រងឯនិកានឹងខុសគ្នារបៀបណាបាទបាទ ទីមួយពេលណាយើងប្រើទ្រង់ឥនីកាននៅខាងមុខវាយើងអាចប្រើបានប្រើអតីតកាលបានបើមិនណាជាទម្រង់អតីតកាលគឺយើងអាចប្រើអតីតកាលបាន معنات ាคําគីគឺលោះ으니까일찍가서쉬려고해요ម៉ាមីថាខ្ញុំចង់ទៅផ្ទះឲ្យលឿនបន្តិចពីព្រោះខ្ញុំផ្ដាសាយអញ្ចឹងពេលហ្នឹងយើងមកករណីនេះគឺលោះ으니까យើងប្រើអតីតកាលមិនអញ្ចឹងប៉ុន្តែបើយើងប្រើទម្រង់អឲ្យសវិញទោះបីជាយើងឈឺហើយក៏ដោយបាទឈឺហើយ ប៉ុន្តែយើងអាចប្រាថេតកាលមុខវាបាននេះគឺយើងត្រូវប្រាថតម្រុងបច្ចុប្បន្នកាលតខាំគីឯខលយើសឥលជីខាសស៊ីរយូហែយមកតបន្ទាប់មកទៀតទី2ពេលណាយើងប្រាថតម្រុងឥនីកានៅខាងក្រោយវាគឺយើងត្រូវប្រៃគេដែរបញ្ជាឬមួយក៏បបួលឃើញទេនឹងជិះក៏ខាត់ធុនីកា택시를타세요ម៉ែសុំជិះ택시ទៅពីព្រោះអីប្រហែលជាត្រូវយឺតហើយបើស្អិនណាយើងប្រាថតម្រុងអ៉ាអយើសខាងក្រោយវាគឺតម្រុងធម្មតា ឬមួយក៏តម្រងអតីតកាលមេតម្រងធម្មតាបាទតម្រងធម្មតាបច្ចុប្បន្នក៏បានអតីតកាលក៏បានអនាគតក៏បានដែរបាទតោះខ្ញុំគិតថាមេរៀនថ្ងៃនេះມັນជាពិបាកមែនទេបាទខ្ញុំជឿថាបងប្អូនទាំងអស់គ្នាប្រហែលជាចេះចេះទាំងអស់គ្នាបាទគាត់ថាអាលិសសភើរបស់យើងវាទៅវាត្រូវទៅអញ្ចឹងហ្នឹងទៅតាមមេរៀនទាំងអស់ហ្នឹងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាទោះមិនតាមដានមេរៀនហ្នឹងទៅម្ដងមួយម្ដងមួយវានឹងតិចតិចមែនអញ្ចឹងមកដូចជាភាសាខ្មែរយើងអឺ តែតតតតពេញពង្គងបាទអញ្ចឹងយើងយើងរៀនម្ដងតិចម្ដងទេប៉ុន្តែអ្វីដែលបអាចបានបងប្អូនទាំងគ្នាអាចមើលតាមរយៈមេរៀនហ្នឹងយើងមើលដើម្បីធ្វើឲ្យច្បាស់វិជ្ជករទាំងអស់ហ្នឹងដែលយើងរៀនម្ដងដល់41ចឹងបងប្អូនអាចទៅមើលមេរៀនចាស់ចាស់វិញបាទនៅក្នុងភេកដែលខ្ញុំពង្គងកន្លែងហ្នឹងឬមួយក៏អាចក៏អាចចូលទៅក្នុង YouTube បាទអញ្ចឹងបើសិនណាអាចបានចាំមើលខ្ញុំកាត់ខ្លីៗកន្លែងពយលវិជ្ជករទាំងអស់ហ្នឹងហើយខ្ញុំបានផុសចូល YouTube បាទបងប្អូនទាំងគ្នាអាចមើលនៅក្នុងនឹងបានបាទ តោះអញ្ចឹងដូចឆ្នាំមេរៀនមេរៀនរបស់យើងថ្ងៃនេះចប់ចប់អស់ហើយអញ្ចឹងឥឡូវយើងត្រឡប់ទៅមើលអឺទម្រងរបស់យើងវិញតើតើ៣សំបីទម្រង៣ប្រយោគដែលខ្ញុំបានឲ្យពីមុនមកហ្នឹងយើងមើលឈ្មោះលំហាត់នេះបានខុសហ្នឹងតោះឥឡូវយើងមើលទី1 តោះពីកអូ ਕੀ តេមូនេឧបសាណហកគូកាសេយោម៉ាដូចនេះមានអ្នកខមមិនមួយមកដែរគាត់ថាតម្រងតេមូនេហ្នឹងគឺយើងអត់អាចគេគេអត់ប្រើជាមួយនឹងតម្រងបញ្ជាទេបាទតែពពតវាសិនតម្រងអអយអសអញ្ចឹងបាទប៉ុន្តែពេលណាយើងប្រើតម្រងបញ្ជានៅកន្លែងនេះមានន័យថាជាការផ្ដាល់មតិបាទជាការផ្ដាល់យោបល់ឬស្វ័យរកដំណោះស្រាយអីហ្នឹងពេលណាយើងប្រើមានន័យនៅប្រយោគខាងក្រោយនេះខាងក្រោយហ្នឹងដែលថាហេតុផលដែរជាលទ្ធផលដែរតែលទ្ធផលដែលជាការផ្ដាល់នឹងដំណោះស្រាយ ពេលនឹងគឺគេប្រើទម្រងអ៊ូនីកាបាទអញ្ចឹងគេថា피가오니카우산을갖고가세요បាទអញ្ចឹងចាំទៅតាមបាទតោះឥឡូវមើលមួយទៀតតើអម៉ាចូលគុំជំដលធននោះមិនអីទេអម៉ាញឹមសុំលេងតែបន្តិចទៀតបានអត់ EJ គឺ Mandola ឥឡូវបានឈប់លេងហើយបាទម៉ានេះ Dorasnica អញ្ចឹងមានន័យថាកូននឹងមិនទេពីមុន រហមមកដល់ហើយនឹងបាទមានបញ្ហាជាអុមអសកលាស់ម៉ោងមុនមកដល់ហើយនឹងលេងរហូតហើយបាទអញ្ចឹងលេងចប់ហើយបាទលេងចប់ដល់ម៉ោងទៅទៅទេហើយអញ្ចឹងពេលហ្នឹងវាជាអតីតកាលឯងយល់ទេអញ្ចឹងបានគេយើងអត់ប្រើទម្រងបច្ចុប្បន្ននេះបាទយើងប្រើទម្រងអតីតកាលតោះ EJ 그만놀아많이놀았으니까이제집에가자តោះឥឡូវហ្នឹងយើងទៅតែវិញតោះឥឡូវមកប្រយោគចុងក្រោយ 스미씨시간없을것같으니까먼저식사를해요바식사를해요តើញ៉ាំបាយមុនមិនមែនប្រយោគយឺមទៅអត់មានពេលទេនេះបាទយើងអត់អាចប្រើសំណួរអញ្ចឹងបានយើងត្រូវប្រើរបៀបមួយនេះជាទម្រង់មកបួនបងមុនចូល식사ឬហៅកាយតោះយើងញ៉ាំមុនមិនខ្ចដែរឬមួយក៏យើងអាចនិយាយថាបាទមុនចូល식사ឬហានឹងកែអត់ទៅញ៉ាំមុនយ៉ាងម៉េចយើងញ៉ាំបាយមុនយ៉ាងម៉េចដែរបាទអញ្ចឹងពេលហ្នឹងគឺយើងអាចប្រើនៅអឺប្រយោគទាំងអស់ហ្នឹងបានហើយ យនសិបហគីតតកលៃនេះប្រហែលជាយើងដឹងរបៀបកាយហ្មងចឹងៗខ្ញុំដាក់ចំឡោយនេះនឹងឲ្យហើយទាំងអស់តែម្ដងបាទតែគាត់ថាអ្វីដែលខ្ញុំចង់ចង់និយាយជួងថាហេតុអីបានជាគេកែចឹងបាទធ្វើម៉េចយើងត្រូវយកជាបន្ទាប់ថាហេតុអីបានជាគេប្រើទ្រំងហ្នឹងបាទហេតុអីបានជាគេប្រើទ្រំងហ្នឹងក៏យើងដឹងថាដឹងតែប៉ុណ្ណឹងទៅបានហើយដឹងបាទតោះឥឡូវយើងមើលគេនិយាយថាចេះអូននឹងហ៊ុយលីកា shopping 하러간다고했죠 মানে ថាបាទអ្នកឯងថាអ្នកឯងទៅ shopping ព្រោះថ្ងៃនេះជាថ្ងៃឈប់សម្រាកត្រូវអត់បាទខាងតើយល់ចាតាឈ ুই លនីកាមិនខុសអញ្ចឹងបាទវាជានាមមិនអញ្ចឹងឈ ুই លជានាមថ្ងៃឈប់សម្រាកអញ្ចឹងយើងអត់ប្រើនីកាទេយើងប្រើអីដែរអ៊ីនីកាបាទឈ្វីលនីកាតាឈ្វីលនីកាតាអ៊ូចេចូល하고같이백화점에갔으니까អកាច់កាជ으니까បាទមានដោយសារតែបាទដោយសារតែការពីរម្សលមិញបាទអ៊ូចេមិញដែរ 저하고같이백화점에가주다맵ជួយទៅបាទជួយទៅប្រកផ្សារចំពោះខ្ញុំដូច្នេះហើយអ្នកកាខាជិកាជូ싶픈때막យ៉ាងម៉េចដែរខ្ញុំចង់ទៅជាមួយដែរប៉ុន្តែ오늘은시간이없어요បើតាថ្ងៃខ្ញុំអត់ទំនេរទេតើអញ្ចឹងកន្លែងនេះមានម្សលមិញបានទៅជាមួយខ្ញុំអញ្ចឹងវាជារដ្ឋឯកការហើយមិនអញ្ចឹងបើវាជារដ្ឋឯកការយើងប្រៃឈូនីកាបាននេះយើងប្រៃគេដែរឈូនីកាបាទ

នីកាបាទលោកនីកាតោះអាម៉ាឃីរីមហានិមាក់ឃីលក ويه ប៉ហេជាគេណាអូខេអស់មិញគឺអញ្ចឹងបាទអាម៉ាឃីរីមហានិមាក់ឃីលក ويه ប៉ហេជាផ្លូវហ្នឹងស្ទះខ្លាំងបាទក្រុម shopping ចារាសេវបានអញ្ចឹងសូមដល់ shopping អោយសុវត្ថិបាទ shopping អោយសុវត្ថិណា shopping ចារាសេវនឹងកន្លែងនេះមកដល់ shopping ទិញអោយបានច្រើនហ្នឹងបាទ គឺមាននេះចឹងឯងបាទអញ្ចឹងនេះខ្ញុំសារមេរៀនរបស់យើងនៅថ្ងៃនេះបាទអញ្ចឹងសង្ឃឹមតើបងប្អូនទាំងអស់គ្នានឹងយល់ហើយចេះពីរបៀបប្រាប្រះនៅទម្រងនេះទាំងអស់គ្នា